ជំរាបសួរនិងសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Khmer Code Academy ដែលជា channel រៀនកូដជាភាសាខ្មែរនៅក្នុងមេរៀនមុនគឺយើងបានរៀនអំពី service ហើយយើងបានសរសេរ logical តិចតួចនៅក្នុង get student by id ដើម្បីឲ្យដឹងថា service របស់យើងមានការងារអីខ្លះហើយត្រូវធ្វើអីខ្លះនៅក្នុងហ្នឹងអញ្ចឹងនៅក្នុងមេរៀននេះខ្ញុំនឹងណែនាំអំពី configuration file ឬក៏យើងហៅថា pom.xml ឬក៏ maven ហ្នឹងព្រោះ project របស់យើងគឺប្រើ maven អញ្ចឹង maven គឺវានៅ parent directory តែម្ដងគឺនៅក្នុង pom.xml មួយនេះក្នុង pom.xml មួយនេះវាកើតឡើងនៅពេលដែលយើង config ឬក៏ init file មកមុនដំបូងនៅក្នុងហ្នឹងវាមានប្រាប់ថាយើងប្រើ Spring version អីគេដូច 3.4.5 អញ្ចឹងទៅហើយ artifact ដែលយើងបាន config នៅក្នុង Spring Init Slicer របស់យើងហ្នឹងហើយនៅពេលដែលយើង wrap file ឬក៏ធ្វើជា jar file version របស់យើងនឹងមានឈ្មោះ snapshot បែបនេះភ្ជាប់មកជាមួយកន្លែងនេះគឺជាការ config ផ្សេងៗអាចថាយើងនឹងមិនសូវជាជួបប្រហែលទេហើយនៅក្នុងនេះគឺវាបញ្ជាក់ថាយើងកំពុងតែប្រើ Java 21នៅពេលក្រោយនៅពេលយើងចង់ឡើង version Java យើងអាចឡើងបានហើយអាចនឹងមានកូដមួយចំនួនដែលយើងត្រូវការបើសិនជាយើង upgrade version ហើយនៅក្នុង dependency កន្លែងនេះយើងអាចចុច collab វាបានអញ្ចឹងផ្នែក dependency នេះគឺយើងនឹងបញ្ចូលនៅ library ថ្មីៗឬក៏ dependency ថ្មីៗនៅក្នុងហ្នឹងនៅពេលយើងត្រូវការក្នុង build plugin កន្លែងនេះគឺយើងនឹងធ្វើការ config បន្ថែមទៅលើ dependency ឧទាហរណ៍ថាដូចជា Lombok ហ្នឹងយើងត្រូវការ config បញ្ចូលនៅក្នុងបន្ថែមគឺយើងមក config នៅក្នុង build ហើយដាក់ចូលក្នុង Lombok ដាក់ចូលក្នុង configuration ហ្នឹងអញ្ចឹងនៅក្នុងមេរៀននេះខ្ញុំនឹងបង្ហាញទៅលើការភ្ជាប់ទៅកាន់ database សម្រាប់ database គឺខ្ញុំប្រើ PostgreSQL អ្នកទាំងអស់គ្នាអាចជ្រើសរើសMySQL ឬក៏ MongoDB ដូចគេនេះក៏បានដែរប៉ុន្តែយើងគួរតែប្រើ relational database ជាមុនសិនទៅអញ្ចឹងហេតុតែបានខ្ញុំជ្រើសរើសយក PostgreSQL ដោយសារតែឥឡូវវាអ្វីហើយគេប្រើច្រើនមួយទៀតគឺវា open source អញ្ចឹងយើងនឹងជ្រើសរើសប្រើ PostgreSQL សម្រាប់អ្នកប្រើ Windows អាចទៅ download យក version Windows ហើយអ្នកប្រើ macOS អាច download យក version macOS មកពេលយើង install ហើយវាមានឲ្យ set password មាន set username អីជាដើមហ្នឹងគឺយើង set ដាក់ទៅហើយចងចាំខ្លួនឯងផងអញ្ចឹងត្រឡប់មក project យើងវិញខ្ញុំនឹង config បញ្ចូល database របស់យើងហើយខ្ញុំនឹង connect database របស់យើងនៅកន្លែងនេះយើងអត់ទាន់មាន library ដែលអាចឲ្យយើង connect ទៅកាន់ database បានទេយើងត្រូវទៅកាន់ maven repository ដើម្បីទៅ download library ផងយើងមកអញ្ចឹងខ្ញុំចូលទៅ Maven repository សម្រាប់ library ឬក៏ dependency គឺយើងត្រូវការពីរទីមួយគឺ Postgres ខ្លួនឯងហ្នឹងខ្ញុំវាយ PostgreSQL មកហើយចុចខាងលើគេហ្នឹងមកយក version ចុងក្រោយមកឧទាហរណ៍ថា usage វាតិចក៏ដោយក៏ថ្ងៃក្រោយគង់តែគេប្រើការឡើងទៅអញ្ចឹងយក version ចុងក្រោយតែម្ដងហើយខ្ញុំ copy dependency នៅត្រង់នេះសម្រាប់អ្នកប្រើ Gradle អាចចុចចូល tab Gradle ហើយ copy មកអញ្ចឹងនៅក្នុង Maven ខ្ញុំនឹងយក version XML នេះcopy មកហើយយើងចូលមកដាក់នៅខាងក្រោមនេះចឹងអាចដាក់កណ្ដាលអីក៏បានដែរជាទូទៅយើងគួរតែដាក់ដេញវាបន្តចឹងមកចឹងបន្តមកទៀតខ្ញុំត្រូវការ JPA ដើម្បី control ទៅលើ database flow ឬក៏ command query អីរបស់យើងហ្នឹងចឹងខ្ញុំ copy JPA ហ្នឹងមកហើយ pass វាចូលមកចឹងខ្ញុំបានពីរ library import ចូលហើយ project របស់យើងនឹងទាមទារឲ្យ synchronize សារជាថ្មី synchronize បានន័យថាវានឹងទៅ download resource ហ្នឹងមកវិញអញ្ចឹងយើងចុចកន្លែង ហើយមានសញ្ញា recycle ហ្នឹងមកវានឹងទៅ download dependency មកអញ្ចឹងកំឡុងពេលដែល download dependency ហ្នឹងខ្ញុំនឹងឆ្លៀតពេល connect database data source របស់ខ្ញុំហ្នឹងទៅកាន់ PostgreSQL របស់ខ្ញុំបាន install រួចហើយវាមាននៅលើម៉ាស៊ីនហ្នឹងស្រាប់ហើយអញ្ចឹង host ដែលយើងនឹង connect ទៅគឺ local host ដែលជា default host port ក៏ជា default port ដែរហើយ username គឺ Postgres ហើយ password របស់ខ្ញុំគឺសាមញ្ញទេ1 2 3 4ខ្ញុំtest connection មកអញ្ចឹងគេថាវា success ហើយអញ្ចឹងខ្ញុំអូខេខ្ញុំនឹងឃើញ database របស់ខ្ញុំនៅផ្នែកចំហៀងនេះអញ្ចឹងចាំបន្តិចវាកំពុងតែ loading សម្រាប់ database ដែលយើង connect នៅកន្លែងនេះគឺអត់មានពាក់ព័ន្ធអីជាមួយនឹង project របស់យើងទេវាគ្រាន់តែជា tool ជំនួយឲ្យយើងក្នុងការមើលទៅលើ database query ឬក៏មើល table ផងយើងផ្សេងៗទាំងអស់ហ្នឹងរីឯ program របស់យើងគឺវានៅទីនេះទេអញ្ចឹងនៅពេលដែលយើងដាក់ dependency ពីរនឹងចូលមកយើងត្រូវចូលទៅកាន់ src main resource ហើយចូលមក application.property សម្រាប់ application.property នេះគឺប្រៀបបានទៅនឹង file config មួយដែលវានឹងគ្រប់គ្រងទៅលើ project យើងទាំងមូលតែម្ដងឧទាហរណ៍ដូចជា port ដូចជាការ connect ទៅ database ការ connect ទៅ integrate អីផ្សេងគឺយើងនឹង config លើ file configuration ហ្នឹងហើយវាមានតួនាទីដូចកាត់កិច្ចកូដ project របស់យើងដែរយើង config ត្រូវវានឹងត្រូវបើ config ខុសវានឹងអាចមានរឿងអីកើតឡើងផ្សេងអញ្ចឹងទៅអញ្ចឹងទី1គឺខ្ញុំដាក់ថា connect ទៅកាន់ database ខ្ញុំ comment លើនេះ connect to Postgres
ចឹងកន្លែងនេះគឺខ្ញុំមានខ្ញុំត្រូវវាយ spring.datasource.url យើងត្រូវមាន URL មួយហើយ URL របស់យើងគឺត្រូវផ្ដើមដោយ JDBC PostgreSQL ហើយ localhost ហើយនឹង port 5432 slash អញ្ចឹង database របស់ខ្ញុំឈ្មោះថា Postgres អញ្ចឹងខ្ញុំ /Postgres ហេតុអីបានយើងមាន JDBC ឬក៏ protocol នៅពីមុខអាហ្នឹងគឺជា protocol ដែលយើងត្រូវ connect ទៅកាន់ database របស់យើងគឺវាបែបហ្នឹងអញ្ចឹងមួយទៀតយើងមាន spring.datasource username អញ្ចឹង username ផងខ្ញុំគឺ Postgres ហើយខ្ញុំមាន password របស់ខ្ញុំគឺ1234ហើយខ្ញុំមានដាក់ driver មួយទៀតអញ្ចឹងខ្ញុំមាន driver គឺខ្ញុំប្រើ PostgreSQL driver នេះដូចជា test ទៅគឺយើងមិនចាំបាច់ដាក់ក៏បានដែរតែក្នុងនេះគឺយើងដាក់មកហើយខ្ញុំមានJPA configuration សម្រាប់ DDL auto ខ្ញុំនឹងឲ្យវា update បានន័យថាវានឹង auto generate schema auto generate table នៅពេលដែលយើងបង្កើត entity ថ្មីហើយសម្រាប់JPA show SQL នេះខ្ញុំនឹងដាក់វា true នៅពេលដែលយើង run project របស់យើងមកយើងនឹងឃើញថាវាមាន log សម្រាប់ឲ្យយើងមើលថា SQL របស់យើងវា generate យ៉ាងម៉េចខ្លះអញ្ចឹងយើងសាក run project យើងមើលយើងទាញ command នេះឲ្យវែងមកនៅពេលយើង run project របស់យើងហើយយើងឃើញថា project របស់យើងគឺបាន start successful ហើយនៅពេលបាន start successful បែបនេះបានន័យថាវា connect ទៅកាន់ database ជោគជ័យអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសឆ្ងល់ថាចុះបើសិនជាដាក់ password ខុសឬក៏ខុសកន្លែងណាមួយដែលយើង config ទៅលើការ connect ជាមួយនឹង database តើវាដាក់អត់អញ្ចឹងគឺថាខ្ញុំដាក់ password ខុសមួយហើយយើង restart application របស់យើងមួយមកយើងឃើញថាវាអត់ដើរទេហើយវា error វាថា unable to create request service យើង scroll ទៅលើទៅមកយើងទៅរកដើមចំនៃ error ផងយើងវាដាក់ unable to obtain isolate JDBC connection password authentication fail for user Postgres អញ្ចឹងវាប្រាប់ថា password របស់យើងខុសហើយមួយទៀតខ្ញុំឧទាហរណ៍ថាបើយើងអត់បាន connect database ហ្នឹងឯងឥឡូវខ្ញុំ comment code connect ទៅកាន់ database របស់យើងចោលហើយយើង run application របស់យើងមួយទៀតក៏វាអត់ឲ្យយើងទៅមុខដែរដោយសារតែនៅក្នុង dependency របស់យើងមាន config ទៅលើ database ហ្នឹងឯងទៅលើ database របស់យើងអញ្ចឹងវាតម្រូវឲ្យយើង connect ទៅកាន់ database ណាមួយដើម្បីបំពេញតម្រូវការរបស់JPA នេះអញ្ចឹងមេរៀនភ្ជាប់ទៅកាន់ database គឺខ្ញុំមានតែប៉ុណ្្នឹងហើយសម្រាប់មេរៀនក្រោយគឺយើងនឹងប្រើ data ជាមួយនឹង database តែម្ដងបាទសូមអរគុណ